នេះសំណួរខ្ញុំកណានួនច័ន្ទស៊ីណៅភូមិក្រសាំងជុំវត្តដូនល្អឃុំសំប្រូចសំប្រូចសំប្រូចពោជឹងជឹងរស្រអោជោស្រុកស្ទងខេត្តកំពង់ធំសូមប្រគេនសំណួរថាចិត្តច្រើនហួងហែងទ្រព្យសម្បត្តិតើត្រូវយកធោះអ្វីធោះអីលះចិត្តបានលះចិត្តហួងហែងនោះកុំលះវាអីតែរៀនដឹងវាពពុតឲ្យរៀនដឹងរៀនដឹងយ៉ាងម៉េចនៅពេលដែលគណៈចិត្តហួងហែងកើតឡើងនឹងវាសោកអត់នៅពេលដែលចិត្តហួងហែងកើតឡើងនៅពេលដែលចិត្តប្រកាន់មមកើតឡើងតែចិត្តនឹងសោកអត់អត់ទេហ្នឹងហើយកាលណាយើងចេះតែខំលះវាមិនខ្ចអានេះដូចกระดาษពីក្នុងមកទុបនោះមិនកើតបងប្អូនធ្លាប់กระดาษឯងกระดาษឆែតមកបាក់ទុបឯងបាក់ទុបឯងកុំទុបទុបស្ទះហ្នឹងហ្នឹងហើយឲ្យវាចេញមកចិត្តចឹងដែរវាត្រូវហួងក៏ហួងទៅចិត្តបធុជជន់នោះជន់បធុជញុចហ្នឹងវាត្រូវតែហួងហែងវាត្រូវតែមានការជាប់ជាពាក់ចឹងហើយប៉ុន្តែបន្តិចម្ដងបន្តិចម្ដងយើងព្យាយាមរៀនឲ្យដឹងទុកទោសរបស់វាថាតើវាកើតមកដើម្បីអីហ្នឹងហើយដូចយើងតាមដានសុខភាពរបស់យើងចឹងធ្វើម៉េចកុំឲ្យវាឡើងខ្លាញ់ទៅទុបម៉េចហូបរាល់ថ្ងៃមែនទេតើហូបបាយហូបចំណីទៅខ្លាញ់គង់តឡើងទេប៉ុន្តែយើងដឹងថាតើខ្លាញ់វាឡើងជ្រុលទៅធ្វើឲ្យសុខភាពយើងម៉េចល្អទេនឹងល្អទេដល់តែយើងដឹងថាខ្លាញ់ឡើងច្រើនធ្វើឲ្យសុខភាពយើងនឹងមិនល្អអានឹងទៅយើងមានវិធីសាស្ត្រក្នុងការកាត់បន្ថយឬក៏ទៅហាត់ប្រាណដើម្បីឲ្យវាស្រកទៅវិញអញ្ចឹងរឿងហាត់ប្រាណក្តីរឿងកាត់បន្ថយការហូបចំណីណាដែលវានាំឲ្យខ្លាញ់នឹងឡើងក្តីវាទាល់តែដឹងថាឥទ្ធិពលខ្លាញ់ឡើងនឹងគ្រោះថ្នាក់យ៉ាងណាចំពោះសុខភាពសិនដឹងសិនបើមិនដឹងដោយខ្លួនឯងទេអត់ព្យាយាមធ្វើទេឧទាហរណ៍ដូចកូនក្មេងអញ្ចឹងកុំឲ្យវាញ៉ាំក្របស្ករក្របច្រើនវាខូចធ្មេញប៉ិនវាអត់យល់ទេវានៅតែចង់អញ្ចឹងយើងហាមម្ដងបានដល់មុខហ្នឹងក្រោយខ្នងវាលបទៀតព្រោះហេតុអីពីព្រោះក្មេងមិនតាន់ដឹងឥទ្ធិពលថាស្ករហ្នឹងវាធ្វើឲ្យខូចធ្មេញក៏ប៉ុន្តែវាបើដឹងដោយខ្លួនឯងថាស្ករហ្នឹងវាអាចខូចធ្មេញអញ្ចឹងមែនវាលែងហើយយ៉ាងណាមិញកុំហាមអីចិត្តហួងហែងនឹងកុំហាមវាអកុសលគ្រប់យ៉ាងនឹងកុំមានបំណងចង់ហាមវាតែត្រូវសិក្សាឲ្យឃើញឥទ្ធិពលអាក្រក់របស់វាបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងអញ្ចឹងណាហ្នឹងហើយដូចគ្នានឹងយើងឆ្លោះមើលមុខអញ្ចឹងកាលណាយើងឃើញមុខយើងប្រឡាក់ខ្ជូងប្រឡាក់មន្ទិលនោះហើយជាចំណុចចាប់ផ្ដើមមុខយើងប្រឡាក់យើងដើរទៅអត់ដឹងវាមកពីយើងអត់ឃើញតែកាលណាយើងឃើញយើងប្រកាសជាលៀងចេញនឹងជាលៀងទឹកចេញប៉ិនសំខាន់ឲ្យឃើញសិនណាបើមិនឃើញមិនលៀងទេនឹងទី2ដូចម្ដេចដែលហៅថាអកិអតសញ្ញាណអតសញ្ញាណអានឹងពាក្យខ្មែរយើងអតសញ្ញាណបានសម្គាល់ខ្លួនសញ្ញាណហ្នឹងគឺសម្រាប់សម្គាល់អត្តនឹងខ្លួនជាគេហៅថាខាតជា ID សម្រាប់សម្គាល់ដូចជាអត្តសញ្ញាណប័ណ្ណអីហ្នឹងឬក៏អត្តសញ្ញាណជាជនជាតិមួយជាសាសន៍មួយគេប្រើអញ្ចឹងហើយមួយនេះនាងខ្ញុំកណ្ណាឈ្មោះឈឿងស្រីលក្ខរៀនថ្នាក់ទី9កនៃអនុវិទ្យាល័យកំពង់ចិនសូមប្រគេនសំណួរលោកម្ចាស់តើខ្ញុំកណ្ណាសែនបានដល់ម្ដាយខ្ញុំកណ្ណាដែរឬអត់ហ្នឹងហើយសែនបានដល់អត់ហើយដាក់អីយកទៅសែននេះណាម្ចាស់សំណួរនេះហ៎ហ្នឹងសែនបានដល់អត់បើបានដល់វាអស់ខ្លះតែបើវានៅដដែលទេបានដល់ទេមែនទេនឹងដូចយើងឲ្យកាទៀវនៅណាមួយចានអញ្ចឹងសួរតើកាបានអូបហូបអត់ទៅមើលកាទៀវហ្នឹងទៅបើអស់ខ្លះមានន័យថាគាត់បានហូបហ៎មែនទេហើយបើនៅតែដដែលទេប
có cắt chim bàn đi ôn mơ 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 sai nâng nâu ớt bần nâu mình nên là có ớt bà nè mình tới là mình dây lên nhé nè ngài và nó về chỉ tức chật bọc ôn để nực đo mặt đài chẳng ná nè à ca nực được lực nâng về chỉ cắt tay nhục ta thua bần tay bệ sa ma sam put bọc ông trai hơi cứ tha ca hồi aoi đòi đầy nâng về mình bàn tế bì bùa ấy bì bùa than khóc nía chạy than từ hai hội đo tu sắm đo nâng à đằng nhà tam viên gồm bàn mẹ nè nâng ngày chân nghe nghe tê là bò nâng ta đạp phần nào về nâu phần nâng mẹ nè thà về ọt đo bởi vì ọt là phần này nhận nhóm đòi vô lần chân cái bậc cao đạo vị thi của họ tiến miền cả lãnh khác cái bậc của họ tham miền bè bạch chi của bột mồi vô đã chẳng hạn đừng tích oh đặng hạn tích oh ắt khơi nè ná khập oh mong và nó đập bên nẹt tam đan khơi tới với mẹ bà hồng mỗi cái luộc vô mồi vô nó nàng ai hay của họ dây dây thập bè bạch chi của bột nó mồi chăn chăn bọc là li sọ các bà là dây dây nàng ai hay đầm bay ơi vừa là o men tên nó đại chỉ cách top snong cọt đó là o nên cứ ôn từ thay ra xa nó sẽ đại cọt tục ở bàn là o thì vì sao cứ chỉ vật luôn pran anh à cột bỏ ôn nên từ tại ruột nó ở bàn là o đôi bầm non rồi bỏ cọt để cọt trong ở dưỡng sóc chìm ra hình chẳng nên cứ chỉ ca sai đó là o bằng phất cứ ca chả ca chả này chỉ vật dưỡng ở miền phải giáo ở dưỡng ruột nó ở bàn chỉ mình nu miền khâm nó không sừng cùng nếu cứ chỉ cả sai chẳng là o bà sao chiên cả đã là bỏ nồng một nồ từ tiệt giờ lấy đôi bia sa ma sam put chẳng đại bà ông ban suy diêm bổng pin ba làm mấy buôn ở song khay mà sai cắp nó pin bà ông chết bà đại nó pin từ môn bà ông chỉ vượt từ nó sắp tập tê và đa vô ca vô ấy bên nô vô ca vô ấy một bô chia nè tam lỡ ca cô cầm ra sầm bong được cả lấy khát đau tôi phong đòi chụp cuồng ban phụ ông than nô mình men chỉ cả bồ chia tật thà cuột tật tu scroll thà chỉ cả bồ chia tật thà cuột tê lưu tại sao vẹn nông nông nên sắc xa của rốt pro để bắt tam ở vát đai tật thà cuột không rốt nâng không sầm đai phải dồn nẹt nâng tớp chỉ muốn thà chỉ cả của rốt chỉ cả pro để bắt đòi bạn để bắt để bồ chia chỉ bồ chia đỏ đầm giang nam mấy côn pro sợi đôi khi chẳng đấy dương ai khai tới chỉ côn cả tà nhú đòi của rốt đồng bồn miên rồi bỏ quạt để dương thọp che chăm bị quạt máu bớt tu chỉ quạt sập hơi có đòi Yola men ate it all high, so no, so say, on a men, so no tall mud caban. Can I try my gum gum chai? Don't buy a yum chop nug to buy yum tay yum tay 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 ខ្មួយកំខំបំភ្លេចអីនឹកទៅມັນអាក្រក់អីប៉ុន្តែក្រាន់តែយកការនឹកនឹងឲ្យខ្លាយជាចលករមួយធ្វើឲ្យក្មួយប្រឹង ឧទាហរណ៍ថានឹករលឹកឃើញទៅដល់ទួតដែលការគាត់នៅគាត់ធ្លាប់ណែនាំយើងយ៉ាងម៉េចអញ្ចឹងណាគាត់ខំថែទាំយើងពេលយើងដួលពេលយើងឈឺគាត់បារម្ភយើងយ៉ាងណាអញ្ចឹងនឹកអត់ខុសឯងមិនខុសទេនឹកល្អប៉ុន្តែមិនមែននឹកឲ្យយើងឈឺចាប់ឬក៏ឲ្យយើងនឹងធ្វើអីមិនកើតព្រោះនឹកទេបើយើងនឹករលឹកគាត់យើងត្រូវធ្វើអីដែលជាមោទនភាពរបស់គាត់អញ្ចឹងណានឹងហើយដូចថាយើងគ្រាន់តែដួលបន្តិចទៅគាត់ព្រួយបារម្ភពីយើងណាអញ្ចឹងយើងត្រូវថែរក្សាខ្លួនយើងឲ្យបានល្អជិះម៉ូតូជិះកង់អីហ្នឹងនឹកគាត់រហូតថាគាត់ចង់ឲ្យយើងបានសុខដូច្នេះយើងត្រូវតែប្រយ័ត្នប្រយែងថែរក្សាអាយុជីវិតរបស់យើងអហើយនៅពេលដែលយើងធំឡើងយើងសុខភាពល្អយើងរៀនសូត្រប្រកែគាត់សប្បាយអញ្ចឹងត្រូវតែខំធ្វើនឹងអំពើអីដែលជាក្តីបំណងរបស់គាត់ហ្នឹងឲ្យបានសម្រេចអញ្ចឹងការនឹកនឹងអត់អាក្រក់ទេប៉ុន្តែយកអាការនឹកនឹងមកប្រឹងប្រែងអភិវឌ្ឍខ្លួនឯងឲ្យបានប្រសើរអញ្ចឹងណាមិនបាច់បំភ្លេចទេណានឹកល្អជាមនោសញ្ចេតនាមនុស្សយើងត្រូវមានមនោសញ្ចេតនាប៉ុន្តែត្រូវប្រែក្លាយមនោសញ្ចេតនាហ្នឹងមកធ្វើអំពើឲ្យបានជាប្រយោជន៍ហ្នឹងហើយយល់ទេហ្នឹងហើយអញ្ចឹងហ្នឹងហើយ
ខ្ញុំកាណាសូមថ្វាយបង្គំលោកម្ចាស់ខ្ញុំចង់តែសំនួរសួរថាលោកយាយគាត់បានចែកឋានទៅកើតនៅសល់ទ្រព្យសម្បត្តិតើយើងត្រូវធ្វើម៉េចដើម្បីឲ្យស័ក្តិសមនឹងទ្រព្យសម្បត្តិកើតសល់គាត់លោកយាយគាត់បានចែកឋានទៅតែគាត់នៅសល់ទ្រព្យសម្បត្តិតើយើងត្រូវធ្វើម៉េចដើម្បីឲ្យទ្រព្យសម្បត្តិគាត់សល់ហ្នឹងវាស័ក្តិសមនឹងគាត់សល់តើអឺជុកគាត់មានកូនមានចៅគាត់បានបែងចែកទ្រព្យសម្បត្តិនឹងហើយនៅឬក៏មិនបានបែងចែកទេហ្នឹងគាត់ត្រូវស្នាក់ចាចោលតែអូសម្បត្តិអឺវាអាចបងប្អូនកូនចៅនឹងឆ្លោះគ្នាដែរណាដោយសារទ្រព្យសម្បត្តិនឹងប៉ិនសួរថាកូនចៅទាំងអស់ហ្នឹងមានបំណងចង់ដដើមអានឹងអត់ទេអត់ផងអត់ទេអត់ទេហ្នឹងចង់ដាក់បននៅត្រង់ណាមួយដាក់លើកដាក់ឈ្មោះកើតណាមួយអូអញ្ចឹងល្អហើយកូនចៅសិតទៅអត់មានបំណងដដើមគេអកអីទេមានអីបើសិនជាទ្រព្យសម្បត្តិសល់ពីជីដូនហើយកូនចៅសិតទៅអ្នកមិនមានបំណងចង់បាននៅសម្បត្តិទាំងអស់ហ្នឹងហើយគប្បីចាត់ចែងយ៉ាងណាឲ្យបានល្អចាត់ចែងឲ្យបានជាប្រយោជន៍ដូចនៅស្រុកគេភិកច្រើនអ្នកមានស្រុកគេនោះមុននឹងគេស្លាប់ទៅនឹងគេបែងចែកចំណាយទ្រព្យសម្បត្តិឲ្យភិកច្រើនគេឧបត្ថម្ភទៅខាងជនក្រីក្រហ្នឹងហើយហើយបើកូនចៅមានជីវភាពសមរម្យហើយមិនជាអ្នកសម្លឹងរំពេចង់បាននៅគេអកនឹងទេនៅស្រុកយើងគឺមានកន្លែងច្រើនណាស់ដែលយើងអាចយកទ្រព្យសម្បត្តិរបស់គាត់នឹងឲ្យកើតជាប្រយោជន៍ដូចជាជួយទៅផ្នែកអប់រំជួយទៅខាងមន្ទីរពេទ្យដូចជាពេទ្យកម្មាអង្គពេទ្យកន្ធបុផាឃើញទេសិតតែកន្លែងដាក់តែមួយកន្លែងប៉ុន្តែយើងជួយមនុស្សបានច្រើនហ្នឹងអញ្ចឹងនឹងធ្វើយ៉ាងណាឲ្យគប់គួរហ្នឹងគឺឲ្យកើតជាប្រយោជន៍របស់គាត់ហ្នឹងហ្នឹងហើយវាខ្លាចតែថាកូនចៅចង់ដដើមចង់អីអាហ្នឹងយើងពិបាកប៉ុន្តែបើថាកូនចៅអត់ត្រូវការអញ្ចឹងហើយងាយហ៎សនុកហ៎អាចយកទៅជួយដល់សង្គមកសាងវត្តអារាមកសាងផ្លូវកសាងស្ពានស្អីក៏ដោយឲ្យតែបានជាប្រយោជន៍ដល់សង្គមនឹងអញ្ចឹងមិនកោះខុសអីទេបាទ